ខ្ញុំបាទលោកគ្រូមហាជុំសូមលំអោនកាយជម្រាបសួរដល់បងប្អូនទាំងអស់ដែលកំពុងតាមដានទស្សនានៅកាលាយរបស់លោកគ្រូនៅក្នុងរាត្រីកាលដ៏សែនមនោរម្យនៅក្នុងថ្ងៃអាទិត្យនេះណាបងប្អូនណាបាទសូមលើកដៃប្រណម្យសាជាថ្មីម្ដងទៀតក្រាបថ្វាយបង្គំដល់សម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាដែលមានភក្តីភាពទស្សនានៅកាឡាយវីដេអូរបស់លោកគ្រូមហាជុំនៅក្នុងឱកាសពេលវេលានេះណាបងប្អូនណាបាទថ្ងៃនេះថ្ងៃអាទិត្យនារាត្រីកាលដ៏សែនមនោរម្យនេះខ្ញុំបាទលោកគ្រូមហាជុំមិនបង្អង់យូរបានវិលមកជួបលោកអ្នកនាងកញ្ញាបងប្អូនកូនក្មួយសាជាថ្មីម្ដងទៀតណាបាទតាមរយៈគេហទំព័រ Facebook ផ្លូវការរបស់លោកគ្រូអៀងគង្គាហើយលោកគ្រូមហាជុំបាទហើយនៅក្នុងរាត្រីនេះលោកគ្រូនឹងគុណគូមើលជោគជតារាសីរបស់បងប្អូនកូនក្មួយទាំងអស់នៅថ្ងៃស្អែកណាបាទថាតើរាសីរបស់បងប្អូនកូនក្មួយឆ្នាំរបស់បងប្អូនកូនក្មួយឆ្នាំណាឡើងឆ្នាំណាចុះណាបងប្អូនណាបាទអញ្ចឹងសូមឲ្យបងប្អូនទាំងអស់ចាំស្ដាប់ហើយនឹងទស្សនាប្រកបដោយមេត្រីភាពណាបងប្អូនណាបាទបាទឥតចន្ទនបាទជំរាបសួរលោកគ្រូលោកគ្រូសុខសប្បាយជាទេបាទខ្ញុំសុខសប្បាយធម្មតាបាទបាទអរគុណណាបងប្អូនណាបាទអញ្ចឹងយើងបន្តចាប់ផ្ដើមមើលរាសីជូនដល់បងប្អូនកូនក្មួយនៅឆ្នាំទាំង12ណាបងប្អូនណាបាទជូតឆ្លើខាលថោះរោងម្សាញ់មមីមមែវើប្រការចោកុលថាតើឆ្នាំទាំង12នៅឱកាសថ្ងៃនេះឆ្នាំណាឡើងឆ្នាំណាចុះណាបងប្អូនណាបាទអញ្ចឹងសូមឲ្យបងប្អូនទាំងអស់ចាំស្ដាប់ណាបាទចាំស្ដាប់បន្តិចទៅនឹងបានដឹងហើយណាបាទនឹងបានដឹងហើយថាឆ្នាំទាំង12ហ្នឹងឆ្នាំណាឡើងឆ្នាំណាចុះហើយនៅក្នុងនោះខ្ញុំក៏ជឿជាក់ថាបាទក៏មានបងប្អូនទាំងអស់ដែរណាបាទព្រោះថាអត់បានមើលឆ្នាំផ្សេងទេគឺមើលគ្រប់ឆ្នាំទាំង12ហើយប្រចាំនៅថ្ងៃស្អែកណាបាទរាសីឆ្នាំជូតគឺថ្ងៃស្អែកទីគឺលោកអ្នកឡើងខ្ពស់តដែតណាបាទរាសីកូនចៅប្រុសស្រីទាំងអស់ដែលកើតឆ្នាំជូតរាសីរបស់លោកអ្នកឡើងខ្ពស់តដែតហើយលេខសំណាងសម្រាប់កូនចៅដែលកើតឆ្នាំជូតគឺលេខ521បាទលេខ521ណាបាទបងប្អូនកូនក្មួយទាំងអស់ដែលកើតឆ្នាំជូតគឺរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតនៅថ្ងៃស្អែកកូនក្មួយទាំងអស់គឺឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ521ពណ៌សំណាងគឺពណ៌ខៀវអញ្ចឹងបងប្អូនកូនចៅប្រុសស្រីទាំងអស់ដែលកើតឆ្នាំជូតសូមខមមិនលេខ521ណាបងប្អូនណាដើម្បីយកលៀបយកជ័យហើយបងប្អូនក៏អាចแชร์វីដេអូលោកគ្រូមហាជុំមួយដាក់លេខ521ដើម្បីទទួលយកលៀបសំណាងនឹងទទួលបានលៀបទទួលបានជ័យហើយរាសីរបស់លោកអ្នកនឹងបើកវិញលោកអ្នកនឹងមានលៀបសំណាងលោកអ្នកនឹងរកស៊ីមានបានតិចតជុំសុខសบายសុខចម្រើនរាល់រឿងអកុសលដែលកើតឡើងសូមឲ្យទៅតាមពេលវេលាប៉ុន្តែពេលវេលាថ្មីអនាគតនេះទៅចាប់ពីពេលនេះទៅម៉ោងនេះទៅលោកអ្នកគឺទទួលលៀបទទួលជ័យទទួលសុខទទួលចម្រើនការងារធ្វើដំណើរទៅទីជិតទីឆ្ងាយគឺអត់មានបញ្ហាអីទេ
ជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនអារម្មណ៍ដែលមួម៉ៅច្រើនអារម្មណ៍ដែលខ្វះខាតច្រើននោះលោកអ្នកនឹងជួបអារម្មណ៍ស្ដុកស្ដំហើយនឹងអារម្មណ៍ដែលផ្អែមល្ហែមនៅក្នុងចិត្តឡើងវិញអ្នកលែងព្រួយបារម្ភហើយលោកអ្នកលែងមានបញ្ហាអីកើតឡើងហើយគឺស្គាល់តែលៀបស្គាល់តែជ័យទេចាប់ពីពេលនឹងតទៅណាអញ្ចឹងចាប់ពីយប់នេះទៅអ្នកកើតឆ្នាំជូតសូមដេកសង្ឃឹមញញឹមទុកទទួលយកលៀបទទួលយកជ័យបានន័យថាអ្វីអ្វីគ្រប់យ៉ាងគឺល្អសម្រាប់បងប្អូនកូនក្មួយឡើងវិញហើយណាបាទអញ្ចឹងក៏មានការព្រួយបារម្ភអីតទៅទៀតណាកូនចៅណាបាទព្រោះកូនចៅល្អឡើងវិញហើយអញ្ចឹងក្នុងឱកាសពេលវេលាដ៏សែនមនោរម្យនេះខ្ញុំបាទលោកគ្រូមហាជុំសូមលើកម្រាមដៃ10លើកកំបងផ្សងអាំងជាលីគោរពដល់ទស្សបារមីទេវតាគ្រប់ព្រះអង្គសូមស្ដេចយាងចុះមកជួយឲ្យបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំជូតសូមឲ្យលោកមានលាភមានជ័យសូមឲ្យលោកមានសេរីសូមឲ្យលោកឈ្នះអស់មារសត្រូវចាប់ពីថ្ងៃនេះតទៅសូមឲ្យលាភសូមឲ្យជ័យសូមឲ្យហេងសូមឲ្យមានទ្រព្យសម្បត្តិស្ដុកស្ដម្ភសម្រាប់កូនចៅប្រុសស្រីទាំងអស់ដែលកើតឆ្នាំជូតណាអញ្ចឹងសូមឲ្យអ្នកកើតឆ្នាំជូតសាធុណាលោកគ្រូអនុមោទនាបុណ្យអនុមោទនាកុសលឲ្យលោកគ្រូក៏សូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកឲ្យពរឲ្យជ័យដល់កូនចៅប្រុសស្រីដែលកើតឆ្នាំជូតណាសូមឲ្យមានលាភជ័យហេងហេងគ្រប់គ្នាណាកូនណាសូមសុខសូមសុបាយបាទអ្នកឆ្នាំឆ្លូវគឺរាសីរបស់លោកអ្នកឡើងខ្ពស់ណាបាទលេខសំណាងរបស់កូនចៅដែលកើតឆ្នាំឆ្លូវគឺលេខ931ណាបងប្អូនណាបាទកូនចៅដែលកើតឆ្នាំឆ្លូវគឺលេខ931ហើយពណ៌សំណាងកូនចៅដែលកើតឆ្នាំឆ្លូវគឺពណ៌ស្វាយបាទគឺពណ៌ស្វាយណាអញ្ចឹងកូនចៅប្រុសស្រីទាំងអស់ដែលកើតឆ្នាំឆ្លូវរាសីរបស់លោកអ្នកបាទឡើងខ្ពស់ត្រដែតបាទលេខសំណាង931បាទលេខសំណាង931ពណ៌សំណាងគឺពណ៌ស្វាយអញ្ចឹងកូនចៅដែលកើតឆ្នាំឆ្លូវណាសូមខមមិនលេខ931ណាទៀតណាបាទកូនចៅដែលកើតនៅឆ្នាំឆ្លូវសូមខមមិនលេខ931បាទរាសីរបស់លោកអ្នកនឹងទទួលបាននៅគេហៅថាឡើងខ្ពស់តដែតណាបងប្អូនណាបាទអញ្ចឹងឆ្នាំឆ្លូវរាសីខ្ពស់តដែតនៅថ្ងៃស្អែកហើយលេខសំណាង931ពណ៌សំណាងគឺពណ៌ស្វាយណាបងប្អូនណាបាទអញ្ចឹងសូមឲ្យបងប្អូនទាំងអស់ខមមិនលេខ931 share វីដេអូលោកគ្រូមហាជុំមួយដាក់លេខ931បាទសូមឲ្យបងប្អូនទាំងអស់ប្រញាប់ណាបាទប្រញាប់រស់រាន comment លេខ931បាទហើយ share វីដេអូលោកគ្រូមហាជុំមួយដាក់លេខ931អញ្ចឹងលោកគ្រូចង់ជម្រាបជូនថាបងប្អូនកូនក្មួយទាំងអស់ជាទីស្រឡាញ់របស់លោកគ្រូមហាជុំអ្នកដែលកើតឆ្នាំឆ្លូវរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតរាល់កិច្ចការចំនួនជួញដូរអ្វីទាំងអស់គឺទទួលបានលាភទទួលបានជ័យទទួលបានសេចក្តីសុខទទួលបានសេចក្តីចម្រើនហេងហេងជីវិតរបស់លោកអ្នកគឺលែងមានភាពខ្វះខាតទៀតហើយជីវិតរបស់លោកអ្នកដែលតែងតែជួបនៅការមិនយល់ចិត្តជួបនៅការមួម៉ៅច្រើនជួបទៅនឹងទុកកង្វល់ច្រើនមានបញ្ហាខ្វះខាតច្រើនដូចជាលុយកាក់អីជាដើមនោះគឺ
ពេលនេះដល់ពេលវេលាដែលលោកអ្នកចាប់ផ្ដើមទទួលលាភហើយណាបាទលែងមានការខ្វះខាតហើយលែងមានការខ្វល់ខ្វាយនៅក្នុងចិត្តហើយអញ្ចឹងសូមឲ្យអ្នកកើតឆ្នាំឆ្លូវបាទដែលមានលេខសំណាង931ហើយពណ៌សំណាងគឺពណ៌ស្វាយនោះគឺដេកសង្ឃឹមញញឹមទុកលោកអ្នកនឹងទទួលបាននៅលាភសក្ការៈលោកអ្នកនឹងទទួលបាននៅលាភជ័យសុខសប្បាយសុខចម្រើនចាប់ពីពេលវេលានេះអញ្ចឹងសូមឲ្យអស់លោកអ្នកក្តាប់នៅឱកាសដែលរាសីល្អបាទក្តាប់ឱកាសនៅអវ័យដែលពេលវេលាហុចឲ្យក្តាប់ឱកាសនៅអវ័យផ្សេងទៀតដែលជាលាភសក្ការៈដែលបងប្អូនទទួលបានឲ្យមែនតើណាដើម្បីទទួលយកលាភជ័យអញ្ចឹងអ្នកកើតឆ្នាំឆ្លូវលោកគ្រូជឿជាក់ថាខ្លួនចៅប្រកបជាដឹងខ្លួនថាខ្លួនមានអារម្មណ៍ឆេវឆាវបន្តិចខ្លួនមានបញ្ហាច្រើនបន្តិចប៉ុន្តែក្នុងកលតិសណាទោះជាយ៉ាងណាក៏កូនក្មួយទាំងអស់នៅថ្ងៃស្អែកនេះលែងមានបញ្ហាអ្វីនៅក្នុងចិត្តទៀតដែរគឺដល់ពេលល្អហើយបាទគឺដល់ពេលល្អហើយអញ្ចឹងសូមឲ្យបងប្អូនកូនក្មួយទាំងអស់ណាបាទយកលៀបយកសំាងយកលៀបយកជ័យហើយអ្វីដែលលោកគ្រូចង់ជំរាបជូនដល់បងប្អូនកូនក្មួយនៅក្នុងឱកាសពេលវេលានេះគឺសូមឲ្យបងប្អូនរក្សានៅស្នាមញញឹមឲ្យបានច្រើនតាមតែអាចទៅបានណាកុំប្រើមុខស្រពោនឬមួយមុខក្រញ៉ែក្រញើច្រើនពេកឃើញលោវាដាច់លៀបដាច់ជ័យចឹងសូមឲ្យបងប្អូនកូនក្មួយប្រុសស្រីទាំងអស់ដែលកើតឆ្នាំឆ្លូវណាលោកទទួលយកនៅលៀបសំណាងលោកទទួលយកនៅបុណ្យកុសលបាទព្រោះថាលេខសំណាង931ពណ៌សំណាងពណ៌ស្វាយរាសីឡើងខ្ពស់ត្រដែតអញ្ចឹងគឺមានតែជោគជ័យមានតែសុខចម្រើនឆ្លៀតក្នុងឱកាសនេះខ្ញុំបកណាខ្ញុំលោកគ្រូមហាជុំសូមលើកកំបងអញ្ជលីសូមឲ្យទួសបារមីវត្ថុស័ក្តិសិទ្ធិទាំងឡាយនៅក្នុងលោកសូមលោកប្រទៀននៅមហាសម្បត្តិមហាលៀបជូនដល់បងប្អូនកូនក្មួយប្រុសស្រីទាំងឡាយដែលកើតឆ្នាំឆ្លូវសូមឲ្យលោកសម្រេចបាននៅអ្វីដែលលោកពងប្រាថ្នាសូមឲ្យលោកមានលៀបមានជ័យសូមឲ្យលោកប្រកបនៅកិច្ចការអីសូមឲ្យបានសម្រេចដោយសេចក្តីបំណងពងប្រាថ្នាចាប់ពីពេលនេះតទៅជារៀងដរាបសូមឲ្យលោកមានលៀបមានជ័យសូមឲ្យលោកមានសម្បត្តិសូមឲ្យលោកលក់ដូរទ្រព្យរបស់ចឹងណាឲ្យបានដាច់ដោយក្តីបំណងពងប្រាថ្នាណាសូមឲ្យហេងហេងសម្រាប់កូនចៅដែលកើតឆ្នាំឆ្លូវណាទៀតណាសូមហេងហេងបាទឥឡូវនេះបន្ទាប់ពីឆ្នាំឆ្លូវហើយបងប្អូនកូនក្មួយណាបន្ទាប់ពីឆ្នាំឆ្លូវគឺចូលដល់ឆ្នាំខាលបាទគឺចូលដល់ឆ្នាំខាលណាបាទឆ្នាំខាលរាសីរបស់លោកអ្នកនៅថ្ងៃស្អែកមត្ស្យមណាបាទរាសីរបស់លោកអ្នកនៅថ្ងៃស្អែកគឺមត្ស្យមលេខសំណាងគឺលេខ851ពណ៌សំណាងគឺពណ៌ក្រហមបាទរាសីរបស់កូនចៅប្រុសស្រីដែលកើតឆ្នាំខាលឆ្នាំខាលរាសីនៅថ្ងៃស្អែករាសីមត្ស្យមណាបងប្អូនណាបាទអញ្ចឹងកូនចៅប្រុសស្រីទាំងអស់ដែលកើតឆ្នាំខាលរាសីរបស់លោកអ្នកមត្ស្យមបាទលេខសំណាង851ពណ៌សំណាងគឺពណ៌ក្រហមអញ្ចឹងសូមឲ្យបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំខាលសូមលោកអ្នកខមមិនលេខ
851បាទហើយលោកអ្នកแชร์នៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ851ដូចគ្នាម្ដងទៀតណាបងប្អូនណាបាទសូមឲ្យបងប្អូនកូនក្មួយទាំងអស់แชร์នៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ851ហើយខមមិនលេខ851សម្រាប់បងប្អូនកូនក្មួយដែលកើតឆ្នាំខាលបាទឆ្នាំខាលរាសីលោកអ្នកល្អមិត្តជុំលេខសំណាងលេខ851ពណ៌សំណាងគឺពណ៌ក្រហមអញ្ចឹងលោកអ្នកប្រកបកិច្ចការងារអ្វីនៅថ្ងៃស្អែកគឺមានលៀបមានជ័យធម្មតាបាទធ្វើដំណើរទីចិត្តទីឆ្ងាយក៏ជួបនៅភាពគេហៅថាសុវត្ថិភាពទាំងទៅទាំងមកហេងហេងគ្រប់ប្រការណាបាទទៅណាក៏ហេងទៅណាក៏លៀបទៅណាក៏ជ័យសុខសប្បាយសុខចម្រើនហើយរាល់ការធ្វើចំនួនជួញដូរអីក៏បានសំប្រកបដូចអ្វីដែលកូនចៅបានប៉ងប្រាថ្នារឿងរ៉ាវមួយទៀតដែលគួរឲ្យប្រយ័ត្នប្រយែងសម្រាប់កូនចៅដែលកើតឆ្នាំខាលគឺលោកគ្រូចង់ជំរាបជូនថាប្រយ័ត្នរឿងឆ្លោះគ្នាជាមួយនឹងគូស្រករអញ្ចឹងបើសិនជាបងប្អូនកើតឆ្នាំខាលជាបរោះគឺប្រយ័ត្នឆ្លោះគ្នាជាមួយប្រពន្ធបើសិនជាបងប្អូនកើតឆ្នាំខាលជានារីសូមប្រយ័ត្នឆ្លោះគ្នាជាមួយស្វាមីចាំណាអញ្ចឹងអ្នកកើតឆ្នាំខាលកូនប្រុសកូនស្រីទាំងអស់ប្រយ័ត្នឆ្លោះគ្នាជាមួយប្តីប្រយ័ត្នឆ្លោះគ្នាជាមួយប្រពន្ធប្រយ័ត្នឆ្លោះគ្នាជាមួយសង្សារហើយឆ្លោះគ្នានេះមិនមែនឆ្លោះតិចទេគឺឆ្លោះហើយអាចបង្កជារឿងធំអាចបង្កជារឿងធំណាស់នៅក្នុងក្រុមគ្រួសារណាអញ្ចឹងបងប្អូនទាំងអស់ទាំងកូនប្រុសទាំងកូនស្រីដែលមើលនៅការឡាយលោកគ្រូហើយខ្លួនឯងសម័យខ្លួនកើតឆ្នាំខាលសូមឲ្យមានការប្រុងប្រយ័ត្នហើយនឹងមានការអត់ធ្មត់ឲ្យបានច្រើនមែនទែនបាទសូមឲ្យមានការអត់ធ្មត់ឲ្យបានច្រើនណាបងប្អូនណាបាទសូមឲ្យមានការអត់ធ្មត់ឲ្យបានច្រើនជៀសវាងយើងមានទំនាស់ឆ្លោះគ្នានៅក្នុងក្រុមគ្រួសារពីព្រោះថាគ្រួសារមួយបើសិនជាឆ្លោះគ្នារវាងប្តីនិងប្រពន្ធហើយណាបើទោះបីជាកំពុងតែរោគស៊ីមានយ៉ាងណាក៏ដោយតែឆ្លោះគ្នាហើយគឺខាតហើយបាទมันមានពេលពិភាក្សាគ្នាมันមានពេលធ្វើការរួមគ្នាប៉ះពាល់ដល់សតិអារម្មណ៍ប៉ះពាល់ដល់ផ្លូវចិត្តអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំខាលសូមឲ្យអស់លោកប្រុសស្រីទាំងអស់ប្រយ័ត្នប្រយែងឲ្យមែនទែនមាត់កធំតូចការអត់ធ្មត់ឃើញលោកយើងនិយាយទៅយើងគិតថាវាមិនអីទេប៉ុន្តែគូសកររបស់យើងគាត់ប្រកាន់យើងនិយាយឲ្យល្អវាមិនល្អវាទៅជារឿងមិនសមគួរឲ្យឈ្លោះគ្នាអញ្ចឹងមានតែម្យ៉ាងទេគឺសូមឲ្យបងប្អូនកូនក្មួយទាំងអស់សូមឲ្យបងប្អូនកូនក្មួយទាំងអស់មេត្តាយ៉ាងម៉េចបងប្អូនសូមឲ្យបងប្អូនកូនក្មួយទាំងអស់មេត្តាអត់ធ្មត់បើទោះបីជារឿងរ៉ាវយ៉ាងណាក៏ដោយគេហៅថាស្ងៀមជាងស្រដីមិននិយាយទេល្អជាងណាថ្ងៃស្អែកនឹងណាឃើញលោនិយាយទៅវាប៉ះពាល់ដល់អារម្មណ៍អ្នកគូសកលយើងវាអាចឆ្លោះគ្នាពេលខ្លះយើងថាយើងនិយាយទៅចង់ឲ្យគេល្អទេយើងនិយាយទៅចង់ឲ្យល្អទាំងអស់គ្នាទេប៉ុន្តែវាមិនបានល្អវាទៅជាឆ្លោះគ្នាគេប្រកាន់គេហួងហែងចំណុច1ចំណុច1ទៀតកូនចៅគួរតែមានការអត់ធ្មត់កូនចៅគួរតែមានការអត់ធ្មត់ឲ្យខានតែមែនតើណា
កូនចៅគួរតែមានការអត់ធ្មត់ឲ្យខានតែបានបាទកូនចៅដែលកើតនៅឆ្នាំថោះណាបាទលេខសំណាងគឺលេខ163ណាបងប្អូនណាបាទពណ៌សំណាងសម្រាប់បងប្អូនកូនក្មួយដែលកើតនៅឆ្នាំថោះគឺពណ៌លឿងបាទពណ៌លឿងណាបាទពណ៌លឿងអញ្ចឹងកូនចៅប្រុសស្រីទាំងអស់ដែលកើតឆ្នាំថោះលេខសំណាងរបស់បងប្អូន163ពណ៌សំណាងគឺពណ៌លឿងរាសីមធ្យមណាបងប្អូនណាបាទអញ្ចឹងលោកគ្រូសូមឲ្យបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំថោះសូមលោកអ្នកខមមិនលេខ163បាទសូមលោកអ្នកខមមិនលេខ163ណាបងប្អូនកើតឆ្នាំថោះណាហើយពណ៌សំណាងគឺពណ៌លឿងហើយរាសីរបស់លោកអ្នកមធ្យមអញ្ចឹងឆ្នាំថោះលេខសំណាង163ពណ៌សំណាងគឺពណ៌លឿងរាសីមធ្យមលោកអ្នកដែលកើតឆ្នាំថោះនិយាយអំពីកិច្ចការទូទៅនៅថ្ងៃនេះថ្ងៃស្អែកនេះគឺលោកអ្នកទទួលបានលាភជ័យល្មមសំគួរដែលអាចទទួលយកបានណាមិនឡើងខ្លាំងហើយក៏មិនចុះខ្លាំងដែរការធ្វើដំណើរទៅទីជិតទីឆ្ងាយសម្រាប់កូនចៅទាំងអស់ដែលកើតឆ្នាំថោះក៏វាមិនមានបញ្ហាណាមួយដែលគួរឲ្យព្រួយបារម្ភដែរណាបាទគឺទទួលបាននៅលាភទទួលបាននៅជ័យទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនធម្មតាបញ្ហាទំនាក់ទំនងបញ្ហាទំនាក់ទំនងជាមួយនឹងគូស្វាមីភរិយាជាមួយនឹងគូស្នេហ៍គឺសំប្រកបល្អធម្មតាណាបងប្អូនណាបាទសំប្រកបល្អធម្មតាมันមានការថ្នាំងថ្នាក់ឬមួយក៏លឹះលួសដោយប្រការណាមួយនោះទេมันមានការថ្នាំងថ្នាក់ឬក៏លឹះលួសដោយប្រការណាមួយទេអញ្ចឹងសូមឲ្យបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំថោះសូមឲ្យលោកសង្ឃឹមញញឹមទុកណាប្រកបដោយក្តីរីករាយប្រកបដោយក្តីមេត្តាប្រកបដោយក្តីសន្តោសទទួលយកនៅអ្វីដែលលោកគ្រូមហាជុំបានព្យាករជូនដល់បងប្អូនកូនក្មួយដែលកើតនៅឆ្នាំថោះណាលោកអ្នកមានលៀបលោកអ្នកមានជ័យលោកអ្នកប្រាថ្នាអ្វីគឺបានសម្រេចដូចក្តីបំណងបងប្រាថ្នារបស់លោកអ្នកហើយប៉ុន្តែទន្ទឹមទៅនឹងលៀបទន្ទឹមទៅនឹងជ័យទន្ទឹមទៅនឹងអ្វីអ្វីដែលលោកគ្រូបានជម្រាបជូននោះគឺលោកអ្នកក៏នឹងជួបនៅបញ្ហារាំងស្ទះមួយចំនួនដែរលោកអ្នកក៏ជួបនៅបញ្ហារាំងស្ទះមួយចំនួនដែរណាបងប្អូនណាបាទវាមិនរលូនទាំងអស់ទេហើយក៏វាជួបនៅរឿងរ៉ាវដែលរាំងស្ទះមួយចំនួនដែរសម្រាប់អ្នកកើតឆ្នាំថោះហើយសួរលោកគ្រូមហាជុំថាអ្នកកើតឆ្នាំថោះតើបញ្ហារាំងស្ទះនោះមានអីខ្លះបញ្ហារាំងស្ទះនោះមានអីខ្លះអញ្ចឹងលោកគ្រូក៏មិនទុកឲ្យបងប្អូនខ្លាយទៅជាចងល់នាំតែលំបាកដែរលោកគ្រូនឹងជម្រាបជូនហើយនឹងបកស្រាយរាយសេចក្តីជម្រាបជូនដល់បងប្អូនកូនក្មួយនៅក្នុងឱកាសពេលនេះតែម្ដងរឿងរ៉ាវដែលល្អនិយាយហើយនៅឡើយតែរឿងរ៉ាវអវិជ្ជមានដែលកើតឡើងសម្រាប់កូនចៅដែលកើតឆ្នាំថោះកូនចៅដែលកើតឆ្នាំថោះនៅថ្ងៃស្អែកនេះលោកអ្នកត្រូវតែប្រយ័ត្នប្រយែងសុខភាពលោកអ្នកត្រូវតែប្រយ័ត្នប្រយែងសុខភាពឲ្យមែនទែនណាបងប្អូនណាបាទគេលោលោកអ្នកជួបនឹងបញ្ហាឈឺបញ្ហាគ្រុនខ្យល់ចាប់ឬក៏ផ្ដាសាយកើតឡើងអញ្ចឹងកូនចៅប្រុសស្រីដែលកើតឆ្នាំថោះសូមប្រយ័ត្នប្រយែងសុខភាពឲ្យខានតែបានណានៅថ្ងៃស្អែកនេះណាបាទ
អញ្ចឹងសូមឲ្យបងប្អូនកូនក្មួយទាំងអស់ដែលកើតឆ្នាំថោះសូមលោកអ្នកមេត្តាសូមលោកអ្នកពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយថាតើលោកអ្នកត្រូវធ្វើយ៉ាងម៉េចលោកអ្នកត្រូវមានរបៀបយ៉ាងម៉េចខ្លះដើម្បីឲ្យបងប្អូនកូនក្មួយទាំងអស់ជៀសផុតអំពីរឿងរ៉ាវអញ្ចឹងប្រយ័ត្នខ្លួនថែរក្សាសុខភាពបើសិនជាឈឺទិញទួចអាចទៅពេទ្យរកទិញថ្នាំលេបឲ្យរួចបាទអាចព្យាបាលឲ្យហើយណាអ្នកកើតឆ្នាំថោះណាបាទអញ្ចឹងបងប្អូនកើតឆ្នាំឆោះគឺអ្វីអ្វីវាល្អគ្រប់យ៉ាងអ្វីអ្វីគឺល្អគ្រប់ទាំងអស់ប៉ុន្តែទាស់តែមួយយ៉ាងទេគឺខ្លាចតែឈឺទេណាបាទអញ្ចឹងប្រយ័ត្នប្រយែងណាបាទអញ្ចឹងកូនចៅឆ្នាំថោះដឹងខ្លួនហើយបើអ្នកសុខភាពល្អក៏ត្រូវតែប្រយ័ត្នហើយបើអ្នកខ្សោយស្រាប់ក៏ត្រូវតែរកថ្នាំរកដង្កូវទុកឲ្យលោឈឺណាបងប្អូនណាបាទអញ្ចឹងប្រយ័ត្នប្រយែងឲ្យមែនទែនអ្នកកើតឆ្នាំថោះអញ្ចឹងនៅក្នុងឱកាសពេលវេលានេះខ្ញុំបាទលោកគ្រូមហាជុំសូមលើកកំបងអញ្ជលីក្រាបថ្វាយបង្គំដល់ទូស្បារមីវត្ថុស័ក្តិសិទ្ធិគ្រប់ព្រះអង្គសូមស្ដេចយាងប្រោះប្រទាននៅលៀបកុសលមហាជ័យជូនដល់បងប្អូនកូនក្មួយដែលកើតនៅឆ្នាំថោះសូមឲ្យលោកអ្នកមានលៀបមានជ័យសូមឲ្យលោកអ្នកប្រាថ្នាអ្វីសូមបានសម្រេចដូចសេចក្តីបំណងប៉ងប្រាថ្នាសូមឲ្យទូស្បារមីលោកប្រោះប្រទាននៅលៀបលោកប្រោះប្រទាននៅជ័យជូនដល់កូនចៅប្រុសស្រីដែលកើតឆ្នាំថោះសូមឲ្យលោកបានសម្រេចដោយបំណងប៉ងប្រាថ្នាសពុទ្ធតោទេវសង្ឃោបពុទ្ធទេវតាទេពនិករដែលស្ថិតនៅជ្រោះជ្រងចលងដងអូននៅគិរីបរពតមាត់បរពាដឹកស្ទឹងទន្លេសូមស្ដេចយាងមកប្រោះព្រំនៅឱសថដែលមានទឹកអម្រឹតទឹកជូនដល់កូនចៅប្រុសស្រីដែលកើតឆ្នាំថោះសូមឲ្យកូនជាសះស្បពីជំងឺតង្កាត់ទាំងឡាយសូមឲ្យកូនលៀបមានជ័យកូនប្រាថ្នាអ្វីសូមឲ្យបានសម្រេចដូចក្តីបំណងប៉ងប្រាថ្នាសត្រូវទាំងឡាយដែលបៀតបៀនយាយីកូនដោយប្រការណាមួយនោះសូមឲ្យបាក់បោកខ្លោបខ្លាចសូមឲ្យកូនខ្លាយទៅជាបុគ្គលដែលមានរិទ្ធអំណាចដែលជាខ្លាំងពូកែខ្លាយទៅជាបុគ្គលដែលសម្បូរទៅដោយទ្រព្យជាបុគ្គលដែលមានសុខភាពល្អចាប់ពីពេលនេះតរៀងទៅណាកូនណាសូមអនុមោទនាបាទអញ្ចឹងបងប្អូនឆ្នាំថោះណាលោកមានសំណាងដែលកូនចៅដែលកើតឆ្នាំថោះនឹងបានទស្សបរមីព្រះអង្គលោកប្រទានពរប្រទានជ័យណាហើយរាសីរបស់បងប្អូនក៏មធ្យមដែរមិនមានបញ្ហាអីកើតឡើងទេបន្ទាប់ពីឆ្នាំថោះចូលមកដល់ឆ្នាំរោងបាទឆ្នាំរោងលេខសំណាងរបស់បងប្អូនកូនក្មួយនៅក្នុងថ្ងៃនេះគឺលេខ889បាទលេខ889ពណ៌សំណាងសម្រាប់បងប្អូនដែលកើតឆ្នាំរោងនៅថ្ងៃស្អែកនេះគឺពណ៌ទឹកប្រាក់បាទអញ្ចឹងកូនចៅប្រុសស្រីទាំងអស់ដែលកើតឆ្នាំរោងសូមកូនចៅទាំងអស់ខមមិនលេខ889សូមលោកខមមិនលេខ889ពីព្រោះលេខសំណាងរបស់លោកអ្នកគឺលេខ889ពណ៌សំដាងដែលសម្រាប់កូនចៅទាំងអស់ដែលកើតឆ្នាំរោងគឺពណ៌ទឹកប្រាក់បាទពណ៌សំដាងសម្រាប់កូនចៅប្រុសស្រីដែលកើតឆ្នាំរោងគឺពណ៌ទឹកប្រាក់បាទលេខសំដាងគឺលេខ889បាទឆ្នាំរោងរិស័យស្រុតចុះណាបាទប៉ុន្តែមិនថ្មីទេទោះបីជាឆ្នាំរោងរិស័យស្រុតចុះក៏ដោយប៉ុន្តែឆ្លងកាត់ការទស្សន៍ទាយរបស់លោកគ្រូមហាជុំគុណគូមើលថាស្រុតក៏ស្រុតទៅវាមិនមានរឿងអីដែលត្រូវឲ្យបងប្អូនបារម្ភទេអញ្ចឹងបងប្អូនខ្លាចស្រុតសូមបងប្អូនដាក់លេខសំណាងចូលឲ្យលឿនទៅគ
ឺលេខ889ហើយពណ៌សំណាងគឺពណ៌ទឹកប្រាក់ណាសម្រាប់បងប្អូនថ្ងៃស្អែកដែលកើតឆ្នាំរោងអញ្ចឹងលោកគ្រូមហាជុំចង់ជម្រាបជូនដល់បងប្អូនកូនក្មួយទាំងអស់ឲ្យបានជ្រាបថារឿងរ៉ាវនៅក្នុងជីវិតនៅថ្ងៃស្អែកនេះគឺស្មុគស្មាញច្រើនសម្រាប់អ្នកកើតឆ្នាំរោងណាស្មុគស្មាញច្រើនខឹងច្រើនហើយក៏ឆាវឆាយច្រើនអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គួរតែលះបង់តិចទៅណាបងប្អូនណាបាទលះបង់នៅសេចក្តីក្រោតលះបង់នៅសេចក្តីខឹងលះបង់នៅរឿងរ៉ាវផ្សេងផ្សេងដែលនាំឲ្យយើងកើតនៅការក្រោតនៅក្នុងចិត្តណាបាទដើម្បីលះបង់នៅការក្រោតនៅក្នុងចិត្តបានគឺគ្រាន់តែយើងមានការមានធម៌ខន្តីអត់ធ្មត់អញ្ចឹងបើសិនជាប្តីបងប្អូនឪពុកម្ដាយកូនចៅអ្នកជុំវិញខ្លួនខ្ញុំកំដរអ្នកបំរើឆ្វេងស្ដាំធ្វើទៅវាមិនសមរម្យវាមិនត្រូវភ្នែកវាមិនត្រូវតិចដកដង្ហើមធំមួយតែប៉ុណ្្នឹងទៅហើយក៏លើកចិត្តថាអត់ធ្មត់ណាអត់ធ្មត់ណាឲ្យវារឿងដែលវាកើតឡើងឲ្យវាកើតសិនចោះកុំយករឿងទៅខឹងកាលណាហ៊ានតែខឹងសម្រាប់អ្នកកើតឆ្នាំរោងនៅថ្ងៃស្អែកនេះវាខាតលៀបខាតជ័យណាបងប្អូនណាបាទវាខាតលៀបខាតជ័យហើយកុំយកខួរក្បាលទៅរករឿងអត់ប្រយោជន៍ព្រោះថាថ្ងៃស្អែកនេះបងប្អូនកើតឆ្នាំរោងជឿជាក់ថានឹងមានគេមកពឹងពាក់រឿងលុយកាក់អ្នកដែលកើតឆ្នាំរោងនៅថ្ងៃស្អែកនេះលោកគ្រូជឿជាក់ថានឹងមានគេមកពឹងពាក់ពំនាក់អាស្រ័យរឿងលុយកាក់និយាយរួមបើគេមិនមកសុំលុយក៏គេមកខ្ចីលុយដែរនិយាយរួមបើគេមិនមកសុំលុយក៏គេមកខ្ចីលុយដែរអ្នកកើតឆ្នាំរោងណាបាទអញ្ចឹងសូមឲ្យបងប្អូនកូនក្មួយទាំងអស់ដែលកើតឆ្នាំរោងប្រយ័ត្នប្រយែងទៅដែលគេមកខ្ចីនោះដែលគេមកសុំនោះបាទប៉ុន្តែបើគេសុំឲ្យទៅណោះបងប្អូនគ្នាអត់ទេបានគ្នាមកសុំព្រោះថាយើងឆ្នាំរោងអាក្រក់ល្អមាត់ធំមាត់តូចប៉ុន្តែចិត្តវាមិនដាច់អាក្រក់ល្អមាត់ធំមាត់តូចចិត្តមិនដាច់ទេបាទអញ្ចឹងក៏ត្រូវតែឲ្យទៅណាស់តាមលទ្ធភាពកូនចៅមានតិចឲ្យតិចកូនចៅមានច្រើនឲ្យច្រើនប៉ុន្តែអ្នកដែលមកខ្ចីលុយបងប្អូនកើតឆ្នាំរោងនេះគឺប្រយ័ត្នបន្តិចណាប្រយ័ត្នយ៉ាងម៉េចមកខ្ចីលុយនឹងគឺខ្ចីនឹងអត់ស្ទុំទេព្រោះថាខ្ចីអត់សងអញ្ចឹងសិលវិធីអ្នកដែលមកខ្ចីលុយនឹងគឺខ្ញុំជឿជាក់ថាប្រកបជាផ្អែមលះហែមទំអូនទំអែធ្វើឲ្យយើងអាណិតធ្វើឲ្យយើងអាសូរអញ្ចឹងបើសិនជាបងប្អូនហ៊ានតែល្វេះឲ្យហើយគឺអត់បានមកវិញទេណាបាទប្រយ័ត្នតែថាប្រាប់ហើយថាមិនឲ្យខ្ចីលុយប្រយ័ត្នតែជ្រុលឲ្យគេខ្ចីហើយគេអត់សងមកសួរលោកគ្រូថាគ្រូមហាជុំអីធ្វើម៉េចបានឲ្យគេសងលុយបាទគ្រូមហាជុំអីធ្វើម៉េចបានឲ្យគេមកសងលុយអាហ្នឹងគ្រូមហាជុំក៏អត់ដឹងដែរណាបងប្អូនណាបាទអត់អាចជួយបានទេព្រោះថាបានប្រាប់មុនហើយបាទអញ្ចឹងគឺសូមឲ្យបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំរោងមានការប្រយ័ត្នប្រយែងទី1ពាក្យសម្ដីសេចក្តីក្រើកក្រោតឲ្យកាន់ធေါ်ខន្តីទី2គឺមានគេមកខ្ចីលុយហើយអញ្ចឹងមើលពិចារណាឲ្យមែនតែនណាបាទមើលឲ្យពិចារណាឲ្យមែនតែនថាតើការខ្ចីលុយនោះវាជារឿងល្អឬមួយក៏យ៉ាងណាណាបាទអញ្ចឹងសូមប្រយ័ត្នប្រយែងណាអ្នកកើតឆ្នាំរោងប្រយ័ត្ន
ទី1អារម្មណ៍ឆាវឆាវទី2ប្រយ័ត្នគេមកខ្ចីលុយព្រោះយើងនេះវាមាត់អាក្រក់ប៉ុន្តែចិត្តល្អបាទចិត្តល្អចិត្តល្អមែនតែនអញ្ចឹងប្រយ័ត្នប្រយែងណាអ្នកកើតឆ្នាំរោងណាអញ្ចឹងកូនចៅកើតឆ្នាំរោងលេខសំណាង889ពណ៌សំណាងពណ៌ទឹកប្រាក់រាសីចុះបន្តិចអីណាបងប្អូនណាបាទអញ្ចឹងសូមអ្នកកើតឆ្នាំរោងទាំងអស់ដែលកំពុងតែមើលការ live នឹងទម្លាក់ទូរស័ព្ទចុះសិនហើយលើកដៃសំពះជាមួយលោកគ្រូទាំងអស់គ្នាណាបងប្អូនណាបាទខ្ញុំប្រកាសណាខ្ញុំលោកគ្រូមហាជុំសូមលើកកំបាំងអាន់ជេលីក្រាថ្វាយបង្គំដល់ទូស្បារមីវត្ថុស័ក្តិសិទ្ធិទាំងឡាយនៅក្នុងលោកសូមស្ដេចយាងចុះមកសិទ្ធិប្រោះព្រំដល់កូនចៅប្រុសស្រីដែលកើតឆ្នាំរោងសូមឲ្យកូនមានលាភមានជ័យសូមឲ្យកូនប្រាថ្នាអ្វីសូមបានសម្រេចដូចសេចក្តីបំណងផងប្រាថ្នាចាប់ពីពេលនេះតទៅជួបតែលាភជួបតែជ័យមានទ្រព្យសម្បត្តិមហាសាលកើតជាឯកឧត្តមកើតជាលោកជំទាវកើតជាមហាសេដ្ឋីគ្រប់គ្រប់គ្នាសូមអនុមោទនាណាបាទសូមឲ្យកូនចៅប្រុសស្រីកើតនៅឆ្នាំរោងសូមអនុមោទនាទទួលយកណាបងប្អូនណាបាទបាទអញ្ចឹងបន្ទាប់មកទៀតកូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំម្សាញ់បាទឆ្នាំម្សាញ់រាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺมันខ្ពស់ហើយក៏มันធ្លាក់มันខ្ពស់มันទាបណាសម្រាប់អ្នកកើតឆ្នាំម្សាញ់ណាអញ្ចឹងកូនចៅប្រុសស្រីដែលកើតឆ្នាំម្សាញ់រាសីរបស់លោកអ្នកគឺមធ្យមបាទរាសីរបស់លោកអ្នកមធ្យមណាបាទពណ៌សំណាងរបស់បងប្អូនកូនក្មួយគឺលេខសំណាងរបស់បងប្អូនកូនក្មួយដែលកើតឆ្នាំម្សាញ់គឺលេខ491បាទគឺលេខ491ពណ៌សំណាងសម្រាប់បងប្អូនកូនក្មួយដែលកើតឆ្នាំម្សាញ់ពណ៌សំណាងសម្រាប់បងប្អូនកូនក្មួយដែលកើតឆ្នាំម្សាញ់គឺពណ៌ផ្កាឈូកណាបងប្អូនណាបាទបាទម្សាញ់លេខសំណាង491ពណ៌សំណាងពណ៌ផ្កាឈូករាសីមធ្យមអ្នកកើតឆ្នាំម្សាញ់លេខសំណាង491ពណ៌សំណាងពណ៌ផ្កាឈូករាសីមធ្យមអញ្ចឹងកូនចៅប្រុសស្រីទាំងអស់ដែលកើតឆ្នាំម្សាញ់សូមកូនចៅខមមិនលេខ491ហើយពណ៌សំណាងគឺពណ៌ផ្កាឈូកកូនចៅអាចシェアវីដេអូលោកគ្រូមហាជុំមួយហើយខមមិនលេខ491បាទシェアវីដេអូហើយខមមិនលេខ491ណាអ្នកកើតឆ្នាំម្សាញ់ម្សាទៀតម្សាញ់លេខសំណាង491ពណ៌សំណាងគឺពណ៌ផ្កាឈូកបាទរាសីមធ្យមរាល់កិច្ចការងារទាំងអស់សម្រាប់កូនចៅដែលកើតឆ្នាំម្សាញ់រាល់កិច្ចការងារទាំងអស់របស់កូនចៅកើតឆ្នាំម្សាញ់គឺនឹងទទួលបាននៅសេចក្តីល្អបាទទទួលបាននៅសេចក្តីល្អពលគឺលាភជ័យសុខសប្បាយសុខចម្រើនពលគឺលាភជ័យសុខសប្បាយសុខចម្រើនលោកអ្នកប្រកបកិច្ចការអីគឺបានដោយបំណងផងប្រាថ្នាអ្នកកើតឆ្នាំម្សាញ់ណាបាទអ្នកកើតឆ្នាំម្សាញ់ប្រកបកិច្ចការអីបានដោយក្តីបំណងផងប្រាថ្នាលោកអ្នកមានលាភលោកអ្នកមានជ័យលោកអ្នកហេងគ្រប់ប្រការនៅឆ្នាំម្សាញ់នេះចំនួនជួញដូរក៏ល្អរឿងរ៉ាវស្នេហាក៏ល្អអត់មានអីដែលត្រូវប្រយ័ត្នប្រយែងទេអត់មានអីដែលត្រូវពិបាកទេអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ដែលកើតឆ្នាំម្សាញ់ណាបាទអញ្ចឹងអត់មានអីទេណាសូមឲ្យមានលាភមានជ័យប៉ុន្តែ
ទន្ទឹមនឹងការមានលៀបទន្ទឹមនឹងមានការជ័យទន្ទឹមនឹងសុខទន្ទឹមនឹងចម្រើននឹងកូនចៅប្រុសស្រីដែលកើតឆ្នាំម្សាញ់ក៏មានរឿងរ៉ាវមួយចំនួនទៀតដែលត្រូវតែប្រយ័ត្នប្រយែងដែរត្រូវតែប្រយ័ត្នប្រយែងនោះគឺរឿងពាក្យសម្ដីគឺរឿងពាក្យសម្ដីណាបាទកន្លងមកបងប្អូនឆ្នាំម្សាញ់លោកគ្រូជឿជាក់ថាបងប្អូនទាំងអស់ពូកែនៅក្នុងការដោះសាបងប្អូនពូកែនៅក្នុងការដោះសាទោះបីជារឿងនេះតូចក្តីធំក្តីបងប្អូនឆ្នាំម្សាញ់អាចយករួចខ្លួនបានបងប្អូនឆ្នាំម្សាញ់អាចយករួចខ្លួនបានប៉ុន្តែនៅថ្ងៃស្អែកនេះបើសិនជារឿងណាមួយដែលកើតឡើងហើយសូមបងប្អូនទទួលយកកំហុសចោះហើយក៏សូមទោសគេទៅសូមបងប្អូនទទួលយកកំហុសក៏សូមទោសគេទៅណាបាទបើមិនអញ្ចឹងទេបងប្អូនអាចជួបទៅនឹងរឿងរ៉ាវដែលនឹកស្មានមិនដល់ឧបមាថាបងប្អូនធ្វើការងារហើយបងប្អូនមានកំហុសខុសឆ្គងអញ្ចឹងចៅវាយនាយធ្វើការស្ដីបន្ទោសដល់បងប្អូនហើយបងប្អូនអត់ទទួលយកកំហុសនឹងទេក៏ដោះសារថាវាមិនអញ្ចឹងទេវាអញ្ចេះមួយវាអញ្ចោះមួយអញ្ចឹងរាល់ដងបងប្អូនដោះសារបានប៉ុន្តែឥឡូវនេះបងប្អូនមិនអាចដោះសារបានទេលោកគ្រូផ្ដាំឲ្យផ្ដាំទៀតបើសិនជាកំហុសរបស់យើងហើយយើងវាមិនថោកអីនឹងដៃថ្លៃអីនឹងងាត់ទេលើកម្រាមដៃ10ថាបងហើយប្អូនហើយមេហើយខ្ញុំសូមអភ័យទោសពីព្រោះថារឿងនេះធ្វើម៉េចបានវាជ្រុលកើតឡើងទៅហើយសូមបងប្អូនកុំប្រកាន់ទោសអស់ដំណើរជាមួយនឹងខ្ញុំប្រកាសណាខ្ញុំអីសូមបងអភ័យទោសទៅខ្ញុំខុសហើយខ្ញុំសុំទោសអញ្ចឹងគឺបានណាប៉ុន្តែបើសិនជាបងប្អូនខុសហើយនៅតែប្រកែកនៅតែដោះសារទៀតធ្វើឲ្យថ្នាក់លើនឹងចវាយនាយគេខឹងធ្វើឲ្យថ្នាក់លើនឹងចវាយនាយគេមិនចូលចិត្តអញ្ចឹងធ្វើឲ្យយើងអាចបាត់បង់ការងារធ្វើឲ្យយើងអាចបាត់បង់នៅអ្វីអ្វីគ្រប់យ៉ាងអញ្ចឹងសូមឲ្យបងប្អូនដែលកើតឆ្នាំម្សាញ់មានការប្រយ័ត្នប្រយែងមានការប្រយ័ត្នប្រយែងណាបាទអញ្ចឹងបងប្អូនកើតឆ្នាំម្សាញ់ដឹងហើយថាអ្វីដែលលោកគ្រូឲ្យប្រយ័ត្នអញ្ចឹងលេខសំណាងគឺលេខ491ពណ៌សំណាងគឺពណ៌ផ្កាឈូកណាបងប្អូនកូនក្មួយដែលកើតឆ្នាំម្សាញ់អញ្ចឹងក្នុងឱកាសពេលវេលានេះសូមឲ្យកូនចៅកើតឆ្នាំម្សាញ់ទាំងអស់លើកដៃឡើងប្រណម្យបួងសួងជាមួយលោកគ្រូមហាជុំបាទនៅក្នុងឱកាសពេលវេលានេះខ្ញុំបាទលោកគ្រូមហាជុំសូមលើកកំបាំងអញ្ជលីក្រាបថ្វាយបង្គំដល់ទូសបារមីវត្ថុស័ក្តិសិទ្ធិនៅក្នុងលោកសូមស្ដេចយាងចុះមកប្រសិទ្ធតពរជ័យជូនដល់កូនប្រុសកូនស្រីដែលកើតឆ្នាំម្សាញ់សូមឲ្យកូនប្រាថ្នាអ្វីបានដូចបំណងប៉ងប្រាថ្នាសូមឲ្យទេវតាទាំង10000លោកធាតុបារមីប្រពុតត្រាស់ដឹងទាំង4ព្រះអង្គនឹងមិនទាន់ត្រាស់ដឹងនៅក្នុងផតកម្មនេះសូមប្រទាននៅសពសាធុការពរជ័យសិរីសួស្តីជូនដល់កូនកើតឆ្នាំម្សាញ់សូមឲ្យកូនមានលាភមានជ័យសូមឲ្យកូនប្រាថ្នាអ្វីបានសម្រេចដូចសេចក្តីបំណងប៉ងប្រាថ្នាចាប់ពីពេលនេះនាទីនេះតរៀងទៅសូមអនុមោទនាបាទកូនចៅកើតឆ្នាំម្សាញ់ណាបាទទទួលយកណាបាទបន្ទាប់ពីកូនចៅកើតឆ្នាំម្សាញ់ហើយចូលមកដល់ឆ្នាំមុំីបាទចូលមកដល់ឆ្នាំមុំីណាបាទឆ្នាំមុំីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺមិនខុសពីម្សិលមិញទេគឺមធ្យមដូចគ្នាបាទមធ្យមដូចគ្នាណាលេខសំណាងគឺលេខងៅហេងលេខ169បាទពណ៌សំណាងសម្រាប់បងប្អូនកូនក្មួយដែលកើតឆ្នាំមុំីគឺពណ៌ប្រផេះ
បាទអញ្ចឹងបងប្អូនកូនក្មួយដែលកើតឆ្នាំមមីរាសីរបស់លោកអ្នកនៅរាសីរបស់លោកអ្នកគឺមត្យមលេខសំណាងសម្រាប់បងប្អូនកូនក្មួយដែលកើតនៅឆ្នាំមមីគឺលេខ169ពណ៌សំណាងគឺពណ៌ប្រផេះណាបាទពណ៌សំណាងគឺពណ៌ប្រផេះអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ដែលកើតឆ្នាំមមីសូមឲ្យបងប្អូនកូនក្មួយខមមិនលេខ169ណាបាទហើយចាំណាពណ៌សំណាងសម្រាប់យើងនៅថ្ងៃស្អែកនេះគឺពណ៌ប្រផេះអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ជាទីស្រឡាញ់របស់លោកគ្រូមហាជុំលោកគ្រូចង់ជម្រាបជូនបងប្អូនកូនក្មួយដែលកើតឆ្នាំមមីថារាសីរបស់លោកអ្នកមធ្យមពិតមែនការងារចំនួនជួញដូររបស់លោកអ្នកគឺជួបតែនឹងរឿងល្អលក់ដូរក៏ដាច់រឿងរ៉ាវអីក៏ល្អល្អសពយ៉ាងរឿងរ៉ាវសក្តីស្នេហាជាមួយនឹងគូស្វាមីភរិយាគឺល្អណាស់អត់មានជាការប៉ះទង្គិចគ្នាផ្លូវចិត្តផ្លូវអារម្មណ៍ឬមួយក៏ជាការប៉ះទង្គិចអវយវ័យដែរអញ្ចឹងរកស៊ីក៏បានធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏ល្អបាទរឿងរ៉ាវស្នេហាក៏ប្របីដែរសម្រាប់អ្នកកើតឆ្នាំមមីអញ្ចឹងអវយវ័យគឺល្អគ្រប់យ៉ាងណាស់អ្នកកើតឆ្នាំមមីណាបាទប៉ុន្តែសូមឲ្យអ្នកកើតឆ្នាំមមីមានការប្រុងប្រយ័ត្នបន្តិចនៅក្នុងខ្លួនមានការប្រុងប្រយ័ត្នបន្តិចនៅក្នុងខ្លួននៅថ្ងៃស្អែកនេះបាទមានការប្រុងប្រយ័ត្នណាប្រយ័ត្ននឹងប្រយ័ត្នរឿងអីលោកគ្រូមហាជុំបាទប្រយ័ត្នថ្ងៃស្អែកនឹងគឺប្រយ័ត្នមានទំនាស់ឆ្លោះគ្នាជាមួយញាតិជិតខាងអ្នកកើតឆ្នាំមមីថ្ងៃស្អែកគឺប្រយ័ត្នមានទំនាស់ឆ្លោះគ្នាជាមួយញាតិជិតខាងញាតិជិតខាងនឹងយ៉ាងម៉េចគ្រូមហាជុំបានត្រូវមានទំនាស់ឆ្លោះទាស់តែងគ្នាញាតិជិតខាងមិនថាអ្នកផ្ទះនៅជិតគ្នាអ្នកដែលលក់ដូរនៅជិតតូបគ្នាបើសិនជាយើងមិនមានការអត់ធ្មត់ទេបើសិនជាយើងមិនចេះសម្របសម្រួលនៅក្នុងស្ថានភាពទេយើងអាចនឹងឈ្លោះគ្នាជាយថាហេតុកើតឡើងយើងអាចនឹងឈ្លោះគ្នាជាយថាហេតុកើតឡើងអញ្ចឹងលោកគ្រូចង់ជម្រាបជូនកូនចៅថាសូមឲ្យមានការអត់ធ្មត់បើសិនជាអ្នកជិតខាងធ្វើការលើសលួសខុសឆ្គងដោយប្រការណាមួយមកកាន់ផ្ទះយើងយើងអត់ធ្មត់ទៅរឿងអីក៏ដោយអត់ធ្មត់ណាយើងអត់ចង់ឲ្យមានការឈ្លោះគ្នាទេក្មេងខ្មាំងមានការឈ្លោះគ្នាវាយតបគ្នាបន្តិចបន្តួចតែងតែប៉ះពាល់ហើយយើងជាឪពុកម្ដាយយើងក៏អត់ធ្មត់យើងក៏ញញឹមអានឹងបាត់អត់មានរឿងកើតឡើងសត្វចិញ្ចឹមឆ្កែឆ្មាក៏ត្រូវប្រយ័ត្នប្រយែងថារឿងអ្វីអ្វីគ្រប់យ៉ាងទាំងអស់កូនចៅត្រូវតែប្រយ័ត្នប្រយែងកុំឲ្យឈ្លោះគ្នាចំណែកឯអ្នកលក់ដូរចិត្តគ្នាណោះបាទតែងតែមានមួយចេញពីមួយចូលមួយអីអញ្ចឹងណាអញ្ចឹងកុំឈ្លោះគ្នាកុំអាក់អន់ចិត្តគ្នាធ្វើម៉េចសំសំញាតមានតែអ្នកចិត្តខាងយើងទេដែលគេជួយយើងឲ្យបានល្អជួយមើលការខុសត្រូវអញ្ចឹងអស់លោកឲ្យប្រយ័ត្នប្រយែងតិចជាមួយនឹងញាតិចិត្តខាងកុំឲ្យឈ្លោះគ្នាណាទោះបីធ្ងន់មាត់ធ្ងន់សម្ដីក៏យើងត្រូវអត់ធ្មត់ដែរព្រោះលោកគ្រូមិនចង់ឲ្យយើងមានការឈ្លោះគ្នាទេជាមួយនឹងញាតិចិត្តខាងគ្នាណាបាទអញ្ចឹងសូមឲ្យកូនចៅទាំងអស់មានការប្រុងប្រយ័ត្នទៅប៉ុណ្ណឹងអញ្ចឹងអ្នកដែលកើតឆ្នាំមមីណានៅក្នុងការឡាយរបស់លោកគ្រូមហាជុំនៅក្នុងថ្ងៃនេះសូមលើកសូមបងប្អូនកើតឆ្នាំមមីទាំងអស់លើកម្រាមដៃឡើងទាំងអស់គ្នាណាបាទនៅក្នុងឱកាសពេលវេលានេះខ្ញុំបាទលោកគ្រូមហាជុំ
សូមបួងសួងដល់សកទេវរាជដែលជាស្ដេចទេវតាសូមស្ដេចយាងចុះមកប្រសិទ្ធីពលីកាជូនដល់បងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំរោងសូមឲ្យកូនក្មួយទាំងអស់មានលាភមានជ័យសូមឲ្យកូនក្មួយទាំងអស់ប្រាថ្នាអ្វីសូមឲ្យបានសម្រេចដូចក្តីបំណងផងប្រាថ្នាចាប់ពីពេលនេះតទៅហេងហេងលាភជ័យជូនដល់កូនចៅទាំងអស់គ្នាដែលកើតនៅឆ្នាំមមីសូមសុខសូមចម្រើនសូមសុខសូមជ័យសូមសុខសោភាលៀបជ័យហូរចូលដល់កូនចៅប្រុសស្រីទាំងអស់ណាទៀតណាសូមអនុមោទនាបាទបន្ទាប់ពីកូនប្រុសស្រីដែលកើតឆ្នាំរោងអសំទោសដែលកើតឆ្នាំមមីចូលដល់កូនប្រុសស្រីដែលកើតឆ្នាំមមែឆ្នាំមមែនៅថ្ងៃស្អែកនេះគឺរាសីឡើងខ្ពស់ត្រដែតបាទអ្នកកើតឆ្នាំមមែឡើងខ្ពស់ណាស់បាទលេខសំណាងអ្នកកើតឆ្នាំមមែនៅថ្ងៃស្អែកនេះកូនចៅដែលកើតឆ្នាំមមែលេខសំណាងបានន័យថា lucky number បាទ lucky number របស់បងប្អូនដែលកើតឆ្នាំមមែគឺលេខប្រហែលទៅបងប្អូនបាទគឺលេខ109បាទអញ្ចឹងកូនចៅប្រុសស្រីដែលកើតនៅឆ្នាំមមែលេខសំណាងលេខ109ណាលេខ109លេខ1លេខ0និងលេខ9បាទកូនចៅដែលកើតឆ្នាំមមែរាសីឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ109ពណ៌សំណាងពណ៌សំណាងគឺបាទពណ៌សំណាងគឺពណ៌អាចសេះបាទពណ៌សំណាងគឺពណ៌អាចសេះណាបងប្អូនណាបងប្អូនប្រហែលជាស្គាល់ពណ៌អាចសេះណាមិនបាច់លោកគ្រូមហាជុំជំរាបជូនអីច្រើនទេពណ៌អាចសេះគឺជាប្រភេទពណ៌អាយតាហានណាបាទអាយយុទ្ធហានបងប្អូនឃើញទេណាអាយតាហានណាបាទអាយតាហានហ្នឹងគឺពណ៌ហ្នឹងណាពណ៌តាហានហ្នឹងគឺពណ៌អាចសេះណាបងប្អូនណាបាទអញ្ចឹងអ្នកខ្លះគេហៅពណ៌ត្រេអ៊ីវអ្នកខ្លះគេហៅពណ៌អាចសេះអីអញ្ចឹងណាបាទអញ្ចឹងពណ៌អាចសេះណាអ្នកកើតឆ្នាំមមែអញ្ចឹងកូនចៅប្រុសស្រីទាំងអស់ដែលកើតឆ្នាំមមែលេខសំណាងរបស់កូនចៅគឺលេខ109រាសីឡើងខ្ពស់ត្រដែតពណ៌សំណាងគឺពណ៌អាចសេះពណ៌កគីណាបងប្អូនពណ៌កគីឬមួយក៏ពណ៌តាហានបាទពណ៌អាចសេះណាបងប្អូនស្គាល់អាចសេះបាទអញ្ចឹងការងារទាំងអស់សម្រាប់បងប្អូនកូនក្មួយដែលកើតឆ្នាំមមែបាទខ្ញុំគិតថារៀងស្ទះលុយបន្តិចរាសីរបស់លោកអ្នកបើកមកវិញហើយរាសីរបស់លោកអ្នកបើកមកវិញហើយបញ្ហាស្ទះលុយកាក់បញ្ហាស្ទះការងារបន្តិចតួចគឺនឹងចម្រើនរុងរឿងនៅថ្ងៃស្អែកនេះវិញណាបាទចម្រើនរុងរឿងឯងអញ្ចឹងចាប់ពីថ្ងៃស្អែកទៅគឺរាសីបើកឯងបាទចាប់ពីថ្ងៃស្អែកទៅគឺរាសីរបស់យើងគឺបើកឯងបាទបើកហើយមានលៀបមានជ័យហើយមានសំណាងមកវិញហើយអ្នកកើតឆ្នាំមមែរឿងរ៉ាវស្នេហាក៏យល់ចិត្តគ្នាដែររឿងរ៉ាវស្នេហាក៏យល់ចិត្តគ្នាដែរណាផ្អែមល្ហែមស្រឡាញ់បាទតិចចិត្តហើយបើសិនជាមិនទាន់មានគូអ្នកកើតឆ្នាំមមែក៏នឹងមានគូមកវិញដែរក៏នឹងមានគូមកដែរណាបានសុខបានចម្រើនហើយជួបនៅរឿងរ៉ាវល្អល្អនៅក្នុងជីវិតរកលុយបានណាចាប់ពីថ្ងៃទី18ឡើងទៅអញ្ចឹងរឿងឆុង
លែងមានហើយអ្នកកើតឆ្នាំមួយម៉ែណាបាទរឿងសើយក៏លែងមានដែរពេញមួយឆ្នាំមួយឆ្នាំខាលនេះគឺជាឆ្នាំដែលល្អសម្រាប់កូនចៅកើតឆ្នាំមួយម៉ែអញ្ចឹងធ្វើអីក៏ជោគជ័យដែរធ្វើអីក៏ជោគជ័យដែរណារាសីបើកជីអូនឡើងមកវិញហើយហេងហេងមកវិញហើយសំប្រកបមកវិញហើយបាទហេងហេងមកវិញហើយបើកមកវិញហើយសំប្រកបមកវិញហើយធ្វើអីក៏ទទួលបានកាក់កបដែរអញ្ចឹងកូនចៅដែលកើតឆ្នាំមួយម៉ែសូមញញឹមមួយញញឹមនេះមិនមែនញញឹមបញ្ជាក់នៅសក្តីព្រួយទេញញឹមបញ្ជាក់នៅសក្តីលៀបញញឹមបញ្ជាក់នៅសក្តីជោគជ័យដើម្បីឲ្យយើងមានលៀបដើម្បីឲ្យយើងមានជ័យដើម្បីឲ្យយើងធ្វើអីក៏បានសំប្រកបដោយបំណងពងប្រាថ្នាអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំមកម៉ែសូមឲ្យអស់លោកអ្នកទទួលលៀបទទួលជ័យនេះឲ្យត្រៀមពីថ្ងៃនេះតទៅញញឹមប្រព្រឹមប្រព្រៃឲ្យថ្ងៃស្អែកដែលជាថ្ងៃលៀបជ័យរបស់យើងនោះគឺទទួលបាននៅគេហៅថាមហាសម្បត្តិទទួលបាននៅមហាលៀបមហាជ័យអញ្ចឹងជាថ្មីម្ដងទៀតកូនចៅប្រុសស្រីដែលកើតឆ្នាំមកម៉ែសូមឲ្យកូនចៅទាំងអស់ដេកសង្ឃឹមញញឹមទុកទទួលលៀបទទួលជ័យសុខសប្បាយសុខចម្រើនចាប់ពីថ្ងៃនេះចាប់ពីពេលនេះតរៀងទៅបាទគ្រប់ប្រការណាល្អទាំងអស់អញ្ចឹងអ្នកកើតឆ្នាំមកម៉ែលើកដៃប្រណមមួយលោកគ្រូណាបាទលោកគ្រូនឹងអញ្ជើញអស់ស្ដេចទេវតាឲ្យពរឲ្យជ័យដល់កូនចៅកើតឆ្នាំមកម៉ែណាអញ្ចឹងក្នុងឱកាសដ៏សែនមនោរម្យនេះខ្ញុំបាទលោកគ្រូមហាជុំសូមលើកកំបង់អញ្ជលីក្រាបថ្វាយបង្គំដល់គុណទួសបារមីវត្ថុស័ក្តិសិទ្ធិទាំងឡាយនៅក្នុងលោកសូមស្ដេចយាងចុះមកប្រោះព្រំប្រសិទ្ធីបលីកាជូនដល់កូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំមកម៉ែសូមឲ្យកូនមានលៀបសូមឲ្យកូនមានជ័យសូមឲ្យកូនប្រាថ្នាអីសូមឲ្យបានសម្រេចដូចក្តីបំណងពងប្រាថ្នាលៀបជ័យហេងហេងចាប់ពីពេលនេះតទៅសូមឲ្យកូនទាំងអស់បានសំប្រកបណាកូនណាចាប់ពីពេលនេះចាប់ពីម៉ោងនេះតទៅជារៀងរហូតដោយទួសបារមី៣បំធ្នំថែកូនចៅប្រុសស្រីណាសូមបានលៀបបានជ័យបានសុខបានចម្រើនសូមអនុមោទនាបាទឆ្នាំមួយម៉ែនណាបាទបន្ទាប់ពីឆ្នាំមកម៉ែចូលមកដល់ឆ្នាំវើករាសីឆ្នាំវើកបាទរាសីឆ្នាំវើកសម្រាប់ថ្ងៃស្អែកគឺមិនស្រុតហើយក៏មិនឡើងដែរគឺមធ្យមបាទមិនស្រុតក៏មិនឡើងដែរមធ្យមណាបាទអញ្ចឹងលេខសំណាងសម្រាប់កូនចៅដែលកើតឆ្នាំវើកគឺលេខ916បាទកូនចៅដែលកើតឆ្នាំវោកលេខសំណាង916ណាបាទពណ៌សំណាងសម្រាប់កូនចៅដែលកើតឆ្នាំវោកគឺពណ៌ខ្មៅបាទអញ្ចឹងកូនចៅដែលកើតឆ្នាំវោករាសីរបស់លោកអ្នកមធ្យមពណ៌សំណាងពណ៌ខ្មៅរាសីមធ្យមពណ៌សំណាងពណ៌ខ្មៅបាទលេខសំណាងលេខ916អញ្ចឹងកូនចៅប្រុសស្រីទាំងអស់ដែលកើតឆ្នាំវើកសូមខមមិនលេខ916ដែលជាលេខសំណាងសូមแชร์វីដេអូលោកគ្រូមហាជុំមួយដាក់លេខ916បាទរាសីមធ្យមណាអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ដែលកើតឆ្នាំវើក
សូមឲ្យបងប្អូនទាំងអស់ចាំស្ដាប់ណាលេខសំណាង916ពណ៌សំណាងគឺពណ៌ខ្មៅអញ្ចឹងបងប្អូន share វីដេអូលោកគ្រូមហាជុំមួយទៅដាក់លេខ916ដូចគ្នានៅថ្ងៃស្អែកនេះគឺល្អសម្រាប់កូនចៅទាំងអស់ណាកូនចៅធ្វើដំណើរទោះបីជាទីជិតទីឆ្ងាយក៏កូនចៅជួបតែនឹងរឿងរ៉ាវល្អល្អនៅក្នុងចិត្តកូនចៅជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនកូនចៅជួបតែនឹងអារម្មណ៍ល្អកូនចៅជួបតែនឹងមនុស្សល្អនៅជុំវិញខ្លួនបាទជួបអ្វីអ្វីគឺសុទ្ធតែល្អទាំងអស់ណាបាទអារម្មណ៍ក៏ល្អចិត្តក៏ល្អថាល្អទាំងអស់អ្នកកើតឆ្នាំវើប៉ុន្តែអ្វីដែលខ្ញុំចង់ជម្រាបជូនដល់កូនចៅទាំងអស់ដែលត្រូវប្រយ័ត្នគឺមានចំណុចតូចមួយដែលត្រូវប្រយ័ត្នណាសម្រាប់កូនចៅដែលកើតឆ្នាំវើណាបាទប្រយ័ត្នបាត់របស់ប្រយ័ត្នបាត់របស់ណានៅថ្ងៃស្អែកណាជើងលេខលោកបានបញ្ជាក់យ៉ាងច្បាស់ហើយថាកូនចៅប្រុសស្រីដែលកើតឆ្នាំវើឲ្យប្រយ័ត្នបាត់របស់អីដែលត្រូវប្រយ័ត្នលោកគ្រូមហាជុំរបស់អីក៏ដោយបាទឲ្យតែនៅក្នុងផ្ទះគឺប្រយ័ត្នភ្លេចដៃប្រយ័ត្នវង្វេងដៃឬមួយក៏ប្រយ័ត្នបាត់ណាបាទអញ្ចឹងប្រយ័ត្នប្រយែងណាបាទប្រយ័ត្នប្រយែងឲ្យមែនទែនប្រយ័ត្នបាត់ណាអញ្ចឹងប្រយ័ត្នបាត់របស់អីទៅរបស់អីក៏ដោយឲ្យគិតថារបស់នឹងប៉ុន្តែប្រយ័ត្នហ្នឹងគឺលោកគ្រូមហាជុំចង់ជំរាបជូនថាបើសិនជាភ្លេចមែនបើសិនជាបាត់មែនណាមិនច្រើនទេតិចតួចទេប៉ុន្តែចង់ឲ្យកូនចៅទាំងអស់ប្រយ័ត្នប្រយែងណាបាទចង់ឲ្យកូនចៅទាំងអស់ប្រយ័ត្នប្រយែងតិចណាបាទសម្រាប់អ្នកកើតនៅឆ្នាំវើប្រយ័ត្នណាបាទរាសីមធ្យមល្អគ្រប់យ៉ាងលេខសំណាង916ពណ៌សំណាងពណ៌ខ្មៅរាសីមធ្យមលោកអ្នកធ្វើអីក៏បានជោគជ័យប៉ុន្តែប្រយ័ត្នតែម្យ៉ាងទេប្រយ័ត្នបាត់របស់អញ្ចឹងអ្នកកើតឆ្នាំវើដឹងខ្លួនហើយណាបាទប្រយ័ត្នប្រយែងតិចទៅគេលោកបាត់ដូចអ្វីដែលលោកគ្រូថាណាហើយគុំគិតថាលោកគ្រូមហាជុំដាក់បដាសាកូនចៅដែលកើតឆ្នាំវើអត់ដាក់បដាសាទេប៉ុន្តែគ្រាន់តែទាយទៅតាមក្បួនទៅតាមខ្នាតទៅតាមតម្រាឲ្យកូនចៅបានដឹងហើយបើកូនចៅបានដឹងហើយកូនចៅក៏មានការប្រុងប្រយ័ត្នទៅណោះបើគ្រូថាខ្លាចបាត់យើងក៏ប្រយ័ត្នទៅគ្រូថាមិនថាលេខឆ្នាំវើត្រូវតែបាត់ណាអត់ទេណាកូនចៅណាបានគ្រាន់តែថាឲ្យប្រយ័ត្នអញ្ចឹងកូនចៅក៏ប្រយ័ត្នទៅប្រហែសបាត់ប្រយ័ត្នគង់ណោះពាក្យបុរាណលោកថាប្រហែសបាត់ប្រយ័ត្នគង់ណាអញ្ចឹងយើងធ្វើការប្រយ័ត្នទៅគឺនឹងមានលៀបមានជ័យហើយនឹងសុខចម្រើនចូលមកដល់យើងគ្រប់គ្នាណាបាទអញ្ចឹងកូនចៅទាំងអស់ដែលកើតនៅឆ្នាំវើសូមលើកម្រាមដៃ10ជាមួយខ្ញុំណាហើយតាំងចិត្តបួងសួងទទួលយកលៀបជ័យទាំងអស់គ្នាខ្ញុំបកណាខ្ញុំលោកគ្រូមហាជុំនៅក្នុងឱកាសដ៏សែនអ្នកខត្តរិទ្ធនៅក្នុងឱកាសដ៏មនោរម្យនេះសូមលើកកំបាំងអញ្ជលីក្រាបថ្វាយបង្គំដល់ទូស្បារមីវត្ថុស័ក្តិសិទ្ធិទាំងឡាយនៅក្នុងលោកសូមស្ដេចជាងចុះមកប្រសិទ្ធីពលីការឲ្យពៅឲ្យជ័យជូនដល់កូនប្រុសកូនស្រីទាំងអស់ដែលកើតឆ្នាំវើសូមឲ្យកូនទទួលបាននូវសេចក្តីសុខសេចក្តីចម្រើនចាប់ពីពេលនេះតទៅសូមឲ្យកូនទទួលនូវទ្រព្យសម្បត្តិមហាសាលលាភជ័យសូមឲ្យរឿងអាក្រក់ទាំងឡាយគ្រោះអាក្រក់ទាំងឡាយជំងឺអាក្រក់ទាំងឡាយដែលនៅក្នុងខ្លួនកូនចៅឆ្នាំវើសូមឲ្យវិនិច្ឆ័យអាសាបង់ចាប់ពីពេលនេះតទៅសូមឲ្យលោកអ្នកជួបតែនឹងលាភជួបតែនឹងជ័យកុំបីឃ្លៀងឃ្លាតឡើយណាកូនណាសូមអនុមោទនាបាទអញ្ចឹងសូមឲ្យកូនចៅប្រុសស្រីទាំងអស់ណាកើតឆ្នាំវើទទួលយកលៀបណា
បាទទទួលយកលៀបណាបានីតាឧត្សកបាទទទួលយកលៀបបាទចៃលៀសសំអាងកាងក៏ទទួលយកលៀបបានឆេងក៏ទទួលយកលៀបដែរណាបាទកូនចៅប្រុសស្រីទាំងអស់សុផាវីឌីរិតជីមក៏ទទួលយកលៀបដែរបាទសេញាណាមក៏ទទួលយកលៀបដែរម៉ាក់មីងលៀងអីចឹងយកលៀបទាំងអស់គ្នាទៅណាបាទបាទបាទបន្ទាប់មកទៀតកូនចៅដែលកើតឆ្នាំរកាបាទឆ្នាំរកាយ៉ាងម៉េចហើយបាទឆ្នាំរកាកូនចៅប្រុសស្រីដែលកើតឆ្នាំរការាសីរបស់លោកអ្នកគឺមិត្តស្យុំរកាមិត្តស្យុំណាបងប្អូនណាបាទលេខសំណាងសម្រាប់បងប្អូនកូនក្មួយដែលកើតឆ្នាំរកាគឺលេខ869បាទអ្នកកើតឆ្នាំរកាលេខសំណាង869រាសីមធ្យមពណ៌សំណាងសម្រាប់កូនចៅដែលកើតឆ្នាំរកាពណ៌សំណាងដែលសម្រាប់កូនចៅដែលកើតឆ្នាំរកាគឺពណ៌ស្លាទុំបាទកូនចៅដែលកើតឆ្នាំរកាគឺពណ៌ស្លាទុំណាពណ៌សំណាងលេខសំណាង869លេខសំណាង869ពណ៌សំណាងពណ៌ស្លាទុំរាសីមធ្យមបាទអញ្ចឹងកូនចៅប្រុសស្រីទាំងអស់ដែលកើតឆ្នាំរការាសីលោកអ្នកមធ្យមណាបាទអញ្ចឹងការងារលោកទាំងអស់ល្អល្អគ្រប់យ៉ាងល្អគ្រប់យ៉ាងទាំងអស់បាទអេថ្ងៃនេះខ្ញុំអង្គុយមើលឡាយខ្ញុំថាអត់ឃើញកូនសារាវុទ្ធីកៅហុលឥឡូវនេះបានឃើញកូនខ្ញុំម៉េះបាទជូនពរឲ្យកូនស្រីណាសុខសប្បាយហេងហេងលូតលាស់ឲ្យដាច់រស់នៅប្រកបដោយសុភមង្គលណាកូនណាហេងហេងកូនពៅតាបាទបាទកូនឌីអកូនពៅឌីអក៏ចឹងដែរណាបាទអញ្ចឹងកូនចៅប្រុសស្រីដែលកើតនៅឆ្នាំរកាលេខសំណាង869ពណ៌សំណាងគឺពណ៌ស្លាទុំលោកអ្នកនឹងទទួលបានលៀបទទួលបានជ័យធម្មតានៅថ្ងៃស្អែកនេះការងារចំនួនជួញដូរក៏ទទួលបានលុយកាក់ច្រើនបាទมันជាបញ្ហាទេបាទសុខភាពក៏អត់អីដែរល្អប៉ុន្តែមានការខ្វល់ចិត្តបាទប៉ុន្តែមានការខ្វល់ចិត្តបន្តិចណាដោយសារតែលោកអ្នកមានអារម្មណ៍ថាខ្លួនឯង lonely កណ្ដោចកណ្ដែងបាទហើយលោកអ្នកក៏មានអារម្មណ៍ខឹងច្រើនដែរនៅថ្ងៃស្អែកហ្នឹងមានអារម្មណ៍ខឹងច្រើនបន្តិចណាបាទអញ្ចឹងចង់ឲ្យកូនចៅទាំងអស់ដែលកើតឆ្នាំរកាសូមធ្វើការអត់ធ្មត់ឲ្យបានច្រើនបន្តិចបាទសូមធ្វើការឲ្យបានអត់ធ្មត់ឲ្យបានច្រើនបន្តិចណាអ្នកកើតឆ្នាំរកានោះលោកអ្នកនឹងមានលាភមានជ័យហើយណាបាទរឿងរ៉ាវស្នេហាប្រយ័ត្នបន្តិចទៅពាក្យសម្ដីគេលោឆ្លោះគ្នាជាមួយប្ដីគេលោឆ្លោះគ្នាជាមួយប្រពន្ធបាទគេលោគេហៅថាឆ្លោះគ្នាជាមួយប្ដីឆ្លោះគ្នាជាមួយប្រពន្ធណាបងប្អូនណាបាទអញ្ចឹងសូមឲ្យកូនចៅប្រុសស្រីដែលកើតឆ្នាំរកាសូមឲ្យមានលាភសូមឲ្យមានជ័យសូមឲ្យកូនចៅទាំងអស់ទទួលបាននូវសេចក្តីសុខសេចក្តីចម្រើនប្រយ័ត្នប្រយែងពាក្យសម្ដី
ជាមួយនឹងគូសង្សារឃើញលោកគូសង្សារគេអត់ធ្មត់មិនបានគេថាឲ្យវិញយើងខឹងគេណាបាទអញ្ចឹងយើងអត់ធ្មត់បន្តិចទៅអញ្ចឹងអ្វីអ្វីគ្រប់យ៉ាងល្អប៉ុន្តែសូមឲ្យប្រយ័ត្នពាក្យសម្ដីណាកុំខឹងច្រើនកុំអន់ចិត្តច្រើនណាបាទសារាវុធទី9ហុលសាធុលោកគ្រូម្ចាស់អរគុណបាទកូនចៅមិញបានសួរថាមានសត្វឆ្លុះរត់ចូលផ្ទះតើល្អឬក៏អាក្រក់បាទសត្វឆ្លុះក៏ដោយសត្វប្រើសក៏ដោយតាមក្បួនគេថាតំណាងនៅសភាវៈអាក្រក់តំណាងនៅសភាវៈអាក្រក់ហើយបើសត្វទាំងអស់នោះរត់ចូលផ្ទះយើងកុំយាយីកុំកាប់សម្លាប់សត្វនោះបាទយើងដោះលែងឲ្យគេមានសេរីភាពប៉ុន្តែយើងគួរតែកើភ្លក់ភ្លើងមួយឲ្យធំដុតនៅពីមុខផ្ទះដើម្បីយកលៀបយកជ័យបុរាណសត្វឆ្លុះសត្វប្រើសរត់ចូលក្នុងភូមិគេថាភូមិនឹងមានជំងឺអសន្តរោគកើតឡើងនឹងមានជំងឺអសន្តរោគកើតឡើងនាំទុកនាំភ័យមកដល់ក្រុមគ្រួសារឬក៏ប្រជាពលរដ្ឋនៅភូមិនឹងទាំងមូលបាទអញ្ចឹងសូមឲ្យបងប្អូនដុតភ្នក់ភ្លើងមកភ្នក់មុខផ្ទះឲ្យធំទៅហើយអាចគោះបោតគោះពីងអីបន្តិចទៅដើម្បីដេញឧបទ្រពចង្រៃណាបាទលោកគ្រូស្អែកបើកមើលអត់បើកតើកូនអញ្ជើញមកម៉ោង9ព្រឹកណាបាទអញ្ជើញបានម៉ោង9ព្រឹកបាទអញ្ចឹងបញ្ចប់ឯណាឆ្នាំរកាអញ្ចឹងកូនចៅប្រុសស្រីដែលកើតឆ្នាំរកាសូមលើកដៃឡើងណាលោកគ្រូឲ្យពរឲ្យជ័យបាទខ្ញុំប្រកាសណាខ្ញុំគ្រូមហាជុំសូមលើកកំបាំងអញ្ជលីក្រាបថ្វាយបង្គំដល់ទូស្បារមីវត្ថុស័ក្តិសិទ្ធិទាំងឡាយនៅក្នុងលោកសូមស្ដេចជាងចុះមកប្រសិទ្ធិពលីការជូនដល់កូនប្រុសកូនស្រីដែលកើតឆ្នាំរកាទាំងអស់សូមឲ្យកូនមានលាភមានជ័យកូនប្រាថ្នាអ្វីសូមបានសម្រេចដោយបំងពងប្រាថ្នាលាភជ័យហេងហេងចាប់ពីពេលនេះតរៀងទៅសូមអនុមោទនាបាទណាអ្នកកើតឆ្នាំរកាបន្តមកទៀតបាទលោកគ្រូសត្វគោរត់ចូលផ្ទះមិនវិញអេគោរត់រត់ទៅមានស្អីកូនអត់អីទេគោបាទបាទបន្ទាប់មកទៀតចូលមកដល់ឆ្នាំចឆ្នាំចរាសីរបស់លោកអ្នកនៅក្នុងថ្ងៃស្អែកគឺមធ្យមបាទមធ្យមណាបាទលេខសំណាងគឺលេខ159រាសីកូនចៅប្រុសស្រីដែលកើតឆ្នាំចគឺរាសីមធ្យមលេខសំណាង159បាទពណ៌សំណាងសម្រាប់កូនចៅដែលកើតនៅឆ្នាំចបាទពណ៌សំណាងសម្រាប់កូនចៅដែលកើតនៅក្នុងឆ្នាំចបាទគឺពណ៌មាសពណ៌ទឹកមាសណាបងប្អូនណាបាទអញ្ចឹងកូនចៅប្រុសស្រីដែលកើតនៅឆ្នាំចរាសីមធ្យមពណ៌សំណាងគឺពណ៌មាសលេខសំណាងគឺលេខ159កូនចៅប្រុសស្រីដែលកើតនៅឆ្នាំចលេខសំណាង159ពណ៌សំណាងគឺពណ៌ទឹកមាសអញ្ចឹងកូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំចលេខសំណាងរបស់លោកអ្នកបើកមកវិញហើយលោកអ្នកគឺជាឆ្នាំមួយថិតក្នុងចំណោមឆ្នាំដតីទៀតដែលនឹងទទួលលៀបទទួលជ័យដែលនឹងទទួលលៀបសំណាងនៅក្នុងឆ្នាំ2022ជាពិសេសគឺចាប់តាំងពីថ្ងៃជាពិសេសគឺចាប់ពីថ្ងៃចូលឆ្នាំខ្មែរនឹងបញ្ចប់ចូលដល់ឆ្នាំខាលនឹងគឺលេខឆ្នាំចបើកមកវិញហើយបាទឆ្នាំចជួបឧបសគ្គ
មិនសូវមានលុយកាក់ជួបឧបសគ្គរឿងស្នេហាមិនយល់ចិត្តជួបឧបសគ្គមិនមានអ្វីអ្វីគ្រប់យ៉ាងឥឡូវនេះដល់ពេលដល់វេលាដែលទទួលបានលៀបទទួលបានជ័យវិញហើយណាកូនចៅដែលកើតឆ្នាំខាលអញ្ចឹងសូមឲ្យកូនចៅទាំងអស់កើតឆ្នាំខាលណាអើកើតឆ្នាំចសូមមានលៀបមានជ័យកូនចៅប្រាថ្នាអីសូមឲ្យបានសម្រេចដូចក្តីបំណងផងប្រាថ្នាបាទជ័យយោសុខោលៀបភោចូលដល់កូនចៅដែលកើតឆ្នាំចហេងហេងមកវិញណាពីថ្ងៃស្អែកទៅណាលៀបជ័យហេងសុខចម្រើនចាប់ពីពេលហ្នឹងតទៅមុខហើយអញ្ចឹងសូមឲ្យកូនចៅទាំងអស់ដែលកើតឆ្នាំចសូមឲ្យកូនមានលៀបមានជ័យសូមទេវតាឆ្នាំចាស់ទេវតាឆ្នាំថ្មីជាពិសេសទេវតាឆ្នាំថ្មីបត្រីទី5របស់កបិលមហាព្រំពនាងករណីទេវីសូមស្ដេចយាងឲ្យពរឲ្យជ័យជូនដល់កូនប្រុសកូនស្រីដែលកើតឆ្នាំចសូមឲ្យមានលាភមានជ័យប្រាថ្នាអីចាប់ពីពេលនេះតទៅបានដូចបំងពងប្រាថ្នាហេងហេងណាបាទបាទចូលឆ្នាំថ្មី2022សូមជូនពរលោកគ្រូជួបតែសំណាងល្អសុខភាពល្អរួចផុតចាកទុកបាទអរគុណណារដ្ឋាភិបាលដំបងអរគុណលោកជំទាវកូនណាបាទសូមមានលៀបមានជ័យកូនចៅប្រាថ្នាអីសូមបានសម្រេចដូចដីបំងពងប្រាថ្នាបាទឥឡូវឆ្នាំចោបានឲ្យពើឲ្យជ័យអេរួចរាល់បញ្ចប់សពគ្រប់ហើយនៅឡើយតែឆ្នាំកូនពើគេគឺឆ្នាំកុលសួរថាឆ្នាំកុលនឹងយ៉ាងម៉េចដែររាសីគ្រូមហាជុំឆ្នាំកុលរាសីមធ្យមបាទលេខសំណាង255ពណ៌សំណាងពណ៌សំណាងសម្រាប់កូនចៅដែលកើតឆ្នាំកុលបាទពណ៌សំណាងសម្រាប់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំកុលគឺពណ៌ទឹកបិចទឹកបិចហ្នឹងទឹកបិចក្រមៅណាបងប្អូនណាបាទមិនមែនទឹកបិចខ្ចីទេណាបាទអញ្ចឹងឆ្នាំកុលរាសីរបស់បងប្អូនកូនក្មួយមិត្តស្ជុំបាទមិត្តស្ជុំលេខសំណាងគឺលេខ500 255លេខសំណាងលេខ255ពណ៌សំណាងគឺពណ៌ទឹកបិចកម្ៅកូនចៅដែលកើតឆ្នាំកុលលេខសំណាង255រាសីមធ្យមបាទពណ៌សំណាងពណ៌ទឹកបិចកម្ៅរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះឡើងមធ្យមប៉ុន្តែការងារអ្វីគឺល្អការងារអ្វីជោគជ័យគ្រប់ប្រការបាទចំនួនជួញដូរគឺល្អសពគ្រប់អត់មានអីទេលោកអ្នកជាអ្នកកើតឆ្នាំកុលបាទលោកអ្នកជាអ្នកកើតឆ្នាំកុលគឺនឹងទទួលលៀបទទួលជ័យប៉ុន្តែទន្ទឹមនឹងលៀបទន្ទឹមនឹងជ័យនៅថ្ងៃស្អែកនេះលោកអ្នកក៏មានជួបនឹងបញ្ហារឿងអន់ចិត្តមួយចំនួនដែរលោកអ្នកក៏នឹងជួបនៅបញ្ហារឿងអអន់សពុនចិត្តមួយចំនួនដែររឿងអអន់សពុនចិត្តមួយចំនួននោះគឺមានដូចជាអន់ចិត្តជាមួយប្តីអន់ចិត្តជាមួយកូនអន់ចិត្តជាមួយបងប្អូនប៉ុន្តែអន់នឹងអន់លឿនណាអន់ថ្ងៃនឹងហើយស្អែកឡើងលែងអីហ្នឹងបាទអន់ថ្ងៃនឹងហើយស្អែកឡើងលែងអីហ្នឹងអញ្ចឹងមានការអន់ចិត្តបន្តិចបន្តួចសម្រាប់អ្នកកើតឆ្នាំកុលប៉ុន្តែឆ្នាំកុលក៏ស្ថិតនៅក្នុងចំណោមឆ្នាំដទៃទៀតដែរដែលនឹងទទួលលៀបទទួលជ័យនៅថ្ងៃស្អែកអញ្ចឹងសូមអោយអស់លោកអ្នកកើតឆ្នាំកុលដែលមានលេខសំណាង255រាសីមធ្យមពណ៌សំណាងគឺពណ៌ទឹកបិចកម្ៅនេះសូមអោយកូនចៅប្រុសស្រីទាំងអស់មានលៀបមានជ័យសុខសប្បាយហេងហេងចម្រើនរុងរឿងណាបាទមានការអត់ធ្មត់បន្តិចទៅបើសិនជាការអន់ចិត្តអ្នកណាក៏ដោយអន់ចិត្តពីណាក៏ដោយបន្តិចបន្តួចស្ទួយស្ដើងអីបដោយទៅតាមនឹងទៅណាកុំយកគិតនៅក្នុងចិត្តព្រោះថាការអន់ចិត្តនេះវាមិនអន់ចិត្តមកជីវិតទេវាអន់ចិត្តតែមួយពេលទេបាទ
អន់ចិត្តតែមួយពេលទេហើយក៏បាត់ទៅវិញអន់ចិត្តតែមួយពេលទេក៏បាត់ទៅវិញណាកូនចៅណាអញ្ចឹងសូមឲ្យកូនចៅទាំងអស់កើតឆ្នាំកុលមានលៀបមានជ័យណាហើយលើកដៃឡើងប្រណមបួងសួងជាមួយលោកគ្រូមហាជុំមើលបាទយកលៀបយកជ័យណាបាទខ្ញុំបាទលោកគ្រូមហាជុំសូមកំបងអញ្ជលីដល់ទួសបារមីវត្ថុស័ក្តិសិទ្ធិទាំងឡាយនៅក្នុងលោកសូមស្ដេចជាងចុះមកប្រសិទ្ធីពលីកាលោកឲ្យពោឲ្យជ័យជូនដល់កូនប្រុសកូនស្រីដែលកើតឆ្នាំកុលចាប់ពីពេលនេះតទៅសូមឲ្យមានលៀបមានជ័យកូនប្រាថ្នាអ្វីសូមបានសម្រេចដូចក្តីបំណងពងប្រាថ្នាសូមឲ្យកូនបាននៅសុខសូមឲ្យកូនបាននៅចម្រើនកើតលៀបកើតសម្បត្តិចាប់ពីពេលនេះតទៅសូមបារមីព្រះអង្គប្រទានពរឲ្យកូនកើតឆ្នាំកុលឲ្យជួបតែនឹងសម្បត្តិជួបតែនឹងលៀបជួបតែនឹងជ័យឈ្នះអស់ជំងឺដល់កាត់ទាំងឡាយចាប់ពីពេលនេះតរៀងទៅសូមអនុមោទនាបាទណាកូនចៅកើតឆ្នាំកុលណាបាទសូមឲ្យមានលៀបមានជ័យសូមឲ្យមានសុខមានចម្រើនចាប់ពីពេលនេះតទៅអ្នកកើតឆ្នាំកុលអញ្ចឹងរាសីទាំង12ឆ្នាំដែលខ្ញុំបាទគ្រូមហាជុំបានទស្សទាយគុណគូឲ្យបងប្អូនកូនក្មួយទាំងអស់ឆ្នាំទាំង12ដែលមានឆ្នាំជូតឆ្នាំឆ្លូវឆ្នាំខាលឆ្នាំថោះឆ្នាំរោងឆ្នាំម្សាញ់ឆ្នាំមមីឆ្នាំមមែឆ្នាំវើកឆ្នាំរកាឆ្នាំចឆ្នាំកុលទាំង12ឆ្នាំនឹងបានមើលចប់សពគ្រប់ហើយអញ្ចឹងសូមឲ្យកូនចៅទាំងអស់ទទួលយកលៀបទទួលយកជ័យបាទសុខសំណាងសុខចម្រើនពីព្រោះថាកូនចៅទាំងអស់នៅក្នុងនឹងខ្ញុំជឿជាក់ថាគឺកូនចៅប្រកបជាមានឆ្នាំទាំងអស់ឯងបាទមិនថាឆ្នាំ5មានលៀប5អត់លៀប7ទេគឺថាមានទាំងអស់ទាំង5ហ្នឹងអញ្ចឹងសូមឲ្យកូនចៅទាំងអស់ទទួលយកលៀបទទួលយកជ័យទទួលយកហេងឆ្នាំថ្មីនឹងទៅណាបាទឲ្យទទួលយកលៀបទទួលយកជ័យទទួលយកហេងឆ្នាំថ្មីនឹងទៅណាបាទហើយអ្វីអ្វីគ្រប់យ៉ាងនឹងប្រែคล้ายទៅជាល្អអ្វីអ្វីគ្រប់យ៉ាងនឹងប្រែคล้ายទៅជាជោគជ័យអ្វីអ្វីគ្រប់យ៉ាងនឹងប្រែคล้ายទៅជាភាពរីកចម្រើនសម្រាប់បងប្អូនកូនក្មួយដែលកើតនៅឆ្នាំទាំង12បាទអញ្ចឹងបងប្អូនកូនក្មួយក៏ថាលោកគ្រូត្រូវណាស់បាទចែធូភុំបួរគាត់ថាត្រូវណាស់គ្រូអើយ 100% បាទ